ตามท้อกิทายเจ้ขมเอาเด็ดสลับเต้นในสมัยสปิงมันเคยล้างมาหอบนึงแม่นปันตะเกิมแม่นอตุเอาขมเอาหนึ่งเพ่เกิดตุจูนดาวกำนาทำไมจะบอกก่อสลับเต้นนั่งขมเอาหนึ่งเจสะสอเพ่เจสะสอบในสปิงจังเต้ไอจังเต้ไอเจ็ดวิญญาณจะบอกก่อนนั่งสลับหอยประเดสันที่เจ็ดวิญญาณทำไมขนองกำนาทำไมเยอะวิปัตยาจมวยอองปีทิพย์นะโยมเฮืองแน่ทมาสมบางวงกระจอนแต่บุพเพบัตรประกันมาจ้าจำบัตรได้พ้องขนองลุมหอมเมฆดอกทุ่มนั่งเปยยุบโยมกันเลยตะคังเลือกคืนเด็ดสลับเต้นในสมัยสปิงมันเคยล้างมาหอบนั่งแม่นปันตะเกมแม่นอตุเอาขมเอานั่งเท่เกี่ยวตุจูนดอกกำนาทำไมจะบอกก่อสลับเต้นั่งขมเอานั่งเฉียดสะสอเป้เฉียดสะสอบในสปิงจังเต้ไอ้จังตื้อไอ้จัดวิญญาณระบกอดนั้นสลับพอยประเดสันที่จัดวิญญาณทำไมขนองกำนาทำไมเยอะวิปัตยาจมวยอองปีทิพย์นะโยมเฮืองแน่ทมาสมบางวงกระจอนแต่บุพเพบัตรประกันมาจ้าจำบัตรได้พ้องขนองลุมหอมเมฆดอกทุ่มนั้นเปยยุบโยมกันเลยตะคังเลือกคืนโปร่งเพียบสดตะกายถึงอ๋อแกเอาตะกะละสีแกเอาตะกายจานนั้นเบิ่งเยปีพบรอบมันชเนี่ยมีนพบชราหนะในขนมลมหอนั่งอัดดาลมีนเนี่ยปราจนามันเนี่ยตะดอลเตาอีมาคางเตี้ยในเมจียังเมจนั่งขมีนเกาะขมีนเตาสดตะพบไอ้ดาเนี่ยปราจิตเตาชิวรอไงนั่งตะตรำพบสมบูรณ์ในขนมนอเปรอะตัดยิงร่มตอนครบพ้องไอ้จำรอมกลายเป็นเปรอะตัดยิงในมีนเปรอะตัดรอบเลียนมีนพบรอบเลียนรอบสายพิจารณาพบคลาก็มีนกับนาการพบคลาก็อัดจังในขนมลมหอเมจนั่งมีนกับนาสัตว์สัตว์ปัณณกำนาดปัดหนึ่งโตลเตินโตลเมากระไลพบนาการบ้านมากาอุปมาแต่มาดอนมาดอนพบแผ่นได้เอ๊ะกระไลนี่มีนเพชรบุญครบกรอนมีนได้มีนตึกมีนเพลิงมีนช้อนมีนออกซิเจนในครบกรอนอาจหนึ่งชีวิตรัวบ้านกาแต่นางแพลดไอเตยพบนาเตยอัดมีนไอกระดาษเปย์ควักช้อนควักออกซิเจนออกกาดิจังกำนาดเช็ดมีเงินระบบสัตว์มีนเป็นยมหอนึงอ่ะไอ้บุญโยมจะสู้ด็อกเตอร์ไปได้ยืมมาจับกำนัดแมนมามวยตัวยางหอยก็มาเลียนนะมาโจมารอจับกำนัดปนน้ำมันชนะยืมยืมบานมามุนเก๋บานการแต่ยืมมวยหนึ่งไอ้บุตรังคลังนะบานใบเนี้ยไปหายพลูกลใบบานกลดันอายุสิ้นอันนั้นก็ทาบานยางฉันพลูปีหรือใบสอประมาณรอบเลียนเนี้ยน้องเตยสลับตัววิ่งตัวรอกระไรนาการเซ็งดีนะเนี่ยคลาสอมหนึ่งเมียนบาพ่องดันดันเตยปะเตยกำนัดสัตว์เดรัจฉานได้ก็ตัวโจขนมกำนัดสัตว์เดรัจฉานจิชกายจิชมาจิโกกับใบเตยเนี่ยคลาตะไตงกับนาทำไมเลือดใดนั่งเมียนกรุบบาดยางองการปิดใดดอกตะบงตะเตยได้ยมนะตะบงดอกตักพอปิดตักมาดอกใดสะอาดพลังอัดตอนเมียนไอซ้อหายเสียบตะเมียนโรคกระชีดนั่งโยปุยปีนาเมาหายเมียนมนุนั่งโยปุยปีนาเมากับนาดนักนงลมหอนี่เมียนปนวิอาไทรควาเทปบุญเนี่ยเอาแต่เทปบุญกรุบกร้อนกับนาดนางอาจารย์บานแผลดยืนสลับเตยเพลียมเตยประเดสันที่วิญญาณเจ็ดทำไมการล้างอาจารย์นั่งเวียนรถได้เยกอนั่งกอดสลับเตยปนเจ็ดวิญญาณกอดสลับให้การวิ่งทำไมอาทำไมนั่งอัดตอนเปลือกาไอกาได้ตอนหลับประชุมคนนี้นั่งหลับบ่อปีที่รีเกะสันในบ้านเมียนกาประชุมเพจปลอมหนึ่งเพจไทรไอตุโตสันในบ้านเมียนการูปซ้อมเนื้อเอากระซ้อมเปรี้ยเมียนกระไลตั้งห้ามเมียนกระไลประตูสินทากี้นั่นเมียนกระเตลเมียนขนาวพวยมงคือทำเมียนกระไลตีสำหรับสัตว์กาดยังเมียนนะยังสัตว์ได้กาดนั่งตะบงนั่งปกมาได้ประกาศองปีนั่งบานจะดอมสายมวยเฮ้ยดอลบานเมียนประเดสันที่วิญญาณนั่งมาป่าจะมวยดอมสายนั่งโจเต๋อกาดชิมนุ่มเมียนชัดเมียนวิญญาณเปรียบโดยลานยังลานสบอลานนั่งไอ้จิตตัวครูมนุ่มเฮ้ยจำในเนี่ยบางนั่งจิตชัดจังไงโยมนักลวนยืนนั่งแต่จัดสลับปลุกตั้งสบอคลวนสมัยสปริงนั่งไอ้เจ้าเกมแม่นตื้อเอาสบอคลวนนั่งเท่กีตาหมดตื้อดอลจับกับนากรทำไมเยอะเนี่ยคลาเตอร์ก็อารมณ์ชอบจะแปะจะมวยโกนจะมวยชายบาปกรรมเตอร์เตอร์หนุ่มเตอร์แปรเตอร์สระไกเดรชานหรือก็ปุ๊บพูดตะเดสัตสวายโรตีกับไลน์การตอนบานเตอร์รองกรรมปีเดอร์ควาจิมนายฮาบานกีทุบบอลนั่งเกี่ยวตื้อตื้อนั่งบานในตาฮอตบานในทับเป็นจูนเตอร์ปันเอาไปยืนฮอตต่อคลายกิโลกรัมตัวลำบานก่อนในการยืนมือมือเคลื่อนฮอตเตอร์แต่ละก่อนในบ่งยังฮอตเตอร์จึงไอ้จังบานเกี่ยวตื้อนั่งดามไปชมพูดอกก้อนกับนาก้อนในกลายหน้าเอาก้อนตัวนั่งไอ้จังแม่ในตัวเอาขมเอาแดดในสำราญนั่งเท่คือตื้อดอกกับนาทำไมจะบอกก้อนน้องบานเชียร์ฮาตบตามประเภทก้อนเบอร์ปัญญาประกันจองดังใช่ปะตอนละโซขมเอาประแทนเทียบเจ้าสมนิมนต์จีบจำเราเนี่ยเราต้องปฏิอาจารย์
ăn tế prê thập bốn giang na ông mà cha sôm chiếp sa thú bốn giang sôm chiếp bần tai bần tăng hay chiếp giang mấy ruột tham bần tăng giang ở vai giang sôm ni môn ruột giang sôm ni sai chiếp ai ruột giang chỉ lia bùi chẹt cầm nát, mà nô cát con ong co, đôi chim mà nô pro, mà nô say cô cả bấy tầm đầy xe, ăn để chẹt cầm nát cát pi to, cát chỉ sốt hơi mà xá bàn nhò chân bị sốt mau chỉ sạt, đôi chỉ mòn, đôi chỉ ti bạ say chỉ đầm, hãy sang xe để chẹt cầm nát cát pi nhớ cát pi khai, đôi chỉ bộ bộ chay sẽ cao sạt là ắt chỉ đầm nô. Ai chấm nai mùi tít nó ôp ba tê cả cầm nát sập phim cát phết nà nà miên bạp kháng tư nà rũ phết nà nà miên bồn kháng tư tê và đà phim cầm mông cầm lo rùi sạch tư tê mà đong nây khá nhông cả nà bộ sạch bần nè bộ hơi sạch hơi bộ hơi chàn cát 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 ấy xông nì môn ตั้งตั้งมีภูมิประหัตตเมียนภูมิตั้งชาลบันออกอะไรมาตั้งกำนัดมอสักเตี้ยนะโยมตั้งตั้งมีกำนัดมวนกำนัดเตี้ยนยั่วปีตอนเตี้ยนตั้งกำนัดมนุษย์ไอ้เจี๊ยบิเต้ตั้งอุปปาติกะกำนัดกำนัดได้เข้ามาก็มองมองหลอกแต่มอง
មានទៅរស់ឲ្យមានទេវតាជាតិខាងឆ្នាំតែជឿដល់ខាងរស់នោះមានរស់មែនណាលោកខែសុំវិស័យជលាមានមែនសុំនិមន្តជ្រាបមានមែនសុំនិមន្តជ្រាបហើយចុះសត្វតែនៅក្នុងរស់នោះតើមានរស់ប្រុសរស់ស្រីដែរលោកខែសុំឆ្លើយសួរអញ្ចឹងខ្ញុំកណាប្របាកដោះស្រាយពីព្រោះបើដោះស្រាយច្បាស់ពេកទៅថានៅឯងនឹងពុនឡើងមកហើយចឹងទៅទូលហើយទៅដោះស្រាយតាមកាពីទេនរោហ្នឹងគឺថាជាអង្គភាពមួយផ្សេងជាកំណើតមួយផ្សេងដែលយើងនិយាយពីនរោជ្រៅនោះមាន8ដណ្ដៅនរោនៅលើផែនដីយើងមានមួយហៅថាឧសុតនៈនរោនៅតាមព្រៃនៅតាមកោះយើងមើលអត់ឃើញទេហើយក៏នរោហ្នឹងមិនមែននៅក្នុងដីទេគឺនៅពីក្រោមដីបានន័យថាពិភពផ្សេងមួយពីយើងពីព្រោះដីយើងមកដុំកំពុងហោះកាត់មេឃហើយអញ្ចឹងនរោហ្នឹងគឺជាកំណើតមួយផ្សេងហើយអ្នកដែលទៅរងទុកក្នុងនរោហ្នឹងពីព្រោះកម្មដែលយើងនៅជាមនុស្សហ្នឹងមិនបានស្វែងរកទីពឹងដោយសារយើងខ្លាចទៅកំណើតនរោកំណើតប្រែតហ្នឹងហើយបានជាយើងស្វែងរកទីពឹងឥឡូវនេះស្វែងរកទីពឹងបកស្រាយខ្លះខាងដើមហើយដូចជាយើងពឹងប្រពុតពឹងប្រធពឹងប្រសងមានការធ្វើបន្ទានប៉ុន្តែដែលជាប្រក្តីប្រចាំថ្ងៃញាតិញោមនេះតម្រាំញោមស្លាប់ទៅវិញតើគួរបប្រតិបត្តិយ៉ាងណាខ្លះដើម្បីជាទីពឹងនោះនេះហើយជាវិធាននៃព្រះពុទ្ធសាសនាព្រះអង្គចង់បានអញ្ចឹងមិនមែនធ្វើបុណ្យល្អតែថ្ងៃហ្នឹងស្រាប់តែស្អែកទៅអាក្រក់នៅតែអាក្រក់តដែលធ្វើអំពើបាបតដែលនោះក៏ជាទីពឹងមិនល្អដែរដូច្នេះបើយើងខ្លាចវិលកំណើតទៅនរកទៅប្រែតនោះតើតើត្រូវស្វែងរកទីពឹងនៅក្នុងការប្រព្រឹត្តបប្រតិបត្តិប្រចាំថ្ងៃជាដើមទៅណាអង្គម្ចាស់សូមនិមន្តជ្រាបអនុខែអូនឆ្លើយមកគឺនរោនឹងមានសត្វប្រកបដែរមានយកពុទ្ធបរិស័ទណៃចឹងបានជាខំធ្វើបុណ្យការជាជាធ្វើបុណ្យក៏សល់បុគ្គលគួរធ្វើចាប់តាំងពីថ្ងៃនេះតទៅព្រោះថាអ្នកណាដែលនឹងអាចដឹងថាសេចក្តីស្ដាប់នឹងកើតមានក្នុងថ្ងៃឯងលោកថាស្ដាប់ផ្លឹបទៅផ្លឹបទៅថានរោផងលើក៏វិញអស់ប្រពន្ធសាសនាវីបអើយើងប្រពន្ធសាសនានៅសល់តែ2446ឆ្នាំក៏ហាខែទៀតទេអស់ហើយតែអស់ហើយយើងញុំវីបតែអស់ប្រពន្ធសាសនាឥឡូវយើងចាប់តាមធ្វើបើបើកូនសម្បល់ពុកសម្បល់ម្ដាយទៅលោកខែមានថ្ងៃរកនេកានេះកូនថាវាយម្ដាយលួចលួយម្ដាយតទៅទៀតយើងកណាបានយល់ហើយពីនឹងរស់មានបាត់ប្រកបតែប៉ុន្តែខ្ញុំកណាធោះលឺទីថាក្នុងខាងរស់ខាងប្រែមានជុំបានមានជុំរៀនមានម៉ែណាលោកខែសូមមានសាច់ជីវីមានមែនសំនិមន្តជ្រាបបើពិតប្រគន់ម្ចាស់ដល់ចម្រើនសំនៀងហ្នឹងដូចប្របាក់ឆ្លោយប៉ុន្តែចេះតលតែឆ្លោយរៀងវែងតិចដើម្បីយល់ពីអង្គភាពនៃកំណើតញាតញោមជាពុទ្ធបរិស័ទអ្នកដែលគេមិនជឿទៅក៏គេបកស្រាយគេបកស្រាយថាវាគ្មានទេអាហ្នឹងគេភូតមនុស្សដើម្បីកុំឲ្យធ្វើអំពើអាក្រក់តាំងញាតញោមសូមគិតមើលប៉ុណ្ណេះគ្រាន់តែក្នុងលោកីយ៍យើងនេះយើងឃើញនរោលោកីយ៍ទេញោមណាអ្នកខ្វាក់អ្នកខ្វិនអ្នកខ្វងអាមិនក៏ឃើញដែរអ្នកអង្គុតអ្នកកបតពីការពិរាអាមិនក៏ឃើញដែរអ្នកដេកដីដេកតាមខ្នល់អាមិនក៏ឃើញដែរហើយបើញោមមិនឃើញទេអាសាដើរបន់ទៅចោះសីមាឲ្យតែញឹកទៅឃើញអ្នកខ្លះនៅលើសាឡុងនៅលើផ្ទះនៅលើវិឡាក៏មានអ្នកនៅខ្ទមក៏មានអ្នកនៅដេកដីក៏មានដែរហើយចឹងក្នុងលោកីយ៍យើងឃើញកំណើតមិនស្មើគ្នាទេនេះដែលភ្នែកយើងឃើញផ្ទាល់គេឲ្យឈ្មោះថានរោលោកីយ៍ផងហើយចេះតម្រុំកំណើតក្នុងមហាចក្រវាលដ៏ធំយើងមើលមិនឃើញនោះគឺមានទឹកប្រកបដោយសារញាណនៃការត្រាស់ដឹងរបស់ព្រះពុទ្ធជាម្ចាស់ដើមឡើយដំបូងព្រះអង្គត្រាស់ដឹងតែម្ងឯងណាញោមព្រះអង្គអត់ទាន់ហ៊ានសម្ដែងទេនឹកថាព្រះអង្គសម្ដែងទៅក៏គេមិនជឿដែរចាំមើលដល់សាវៈរាប់រយរាប់ពាន់អង្គលោកត្រាស់ដឹងតាមក្រោយស្រាប់តែមែនសាវៈទាំងរាប់ម៉ឺនអង្គនឹងត្រាស់ដឹងតាមក្រោយឃើញដោយព្រះពុទ្ធដែរបានជាពេលណាដែលព្រះអង្គសម្ដែងទៅមានសាវៈជាសាក្សីរឿងនេះរឿងអង្គភាពនៃកំណើតពេលដែលកើតមកហ្នឹងកម្មតតែងរួចស្រេចញោមណាប្រវត្តិសាស្ត្រយើងម្នាក់ម្នាក់កើតមកសត្វតែមានរួចហើយប៉ុន្តែយើងអត់ដឹងជីវិតយើងត្រូវជួបប្រទះសក់ទុកយ៉ាងណាអាយុប្រមាណត្រូវបានធ្វើអីអាយុប្រមាណត្រូវមានទុកអាម៉េចមានគេចាមកអស់ហើយគេចានៅណាគេចាក្នុងកាជីទុកឲ្យយើងគឺនៅបាតដៃយើងហ្នឹងណាញោម
นั่งประวัติรูปยืนท่านหนึ่งบาดใบแต่ยืนอาเจอานยอมมาเคยจะกระเวงกระวามกระเวงกระวองตอนนั้นยอดดันจำขณีย์โดยขณีย์นั่นน่ะมนุษย์นี่เรียงบาดใบนั่งกระยายอินเจมนุษย์นู่นจ่อหนึ่งหายสายชีวิตประวัติศาสตร์เซิงเซิงขณีย์ระบบมนุษย์ได้กิจารตกมาโดยสากรรมยืนเนี่ยตาแตงไอ้ฉันกำนาตังอ้อยยืนมันอาจเป็นเชียที่บาสันจะยืนกึศเอาละอัดเตาทางกาลไปยืนกาลมานั่งยืนกับม้องไงดักมุกไอ้ช่างไงดักใดไปวายเนี่ยทุบเพเนจะแช่จะมอแช่ยืนอัดดังซ้อเสียบแต่กาลมาประปันนั่งมันเนี่ยไอ้ซัวมือมันเนี่ยไอ้นั่งมีนไปเวียนประมาณไม้ตอนเราไปฉลองบานดังไอ้ไปเวียนตะบ่อยยืนมันก็ยืนมันดังทำนายองกับเพียบมวยเทียบคือยมมาเรียกดาบเส้นปีปะอันตะพรมนั่งអបយើងកិតពីលើបាននិព្វិតប្រមប៉ុន្តែយមរាជនឹងមនុស្សដែលអរិទ្ធຕົកមកដោយសារកម្មយើងអ្នកតតែងហើយចឹងកំណើតទាំងអស់យើងមិនអាចបញ្ជាទេបើសិនជាយើងគិតឲ្យល្អិតទៅថាងកាលពីយើងកើតមកនឹងយើងកំងដាក់មុខឲ្យចឹងដាក់ដៃប្រវែងនេះធ្វើភ្នែកឲ្យចេះច្មោះឲ្យចេះយើងអត់ដឹងសោះស្រាប់តែកើតមកប៉ុណ្ណឹងម្នាក់ឲ្យសួរមើលម្នាក់ឯងនឹងមានពវៀនប្រមាណម៉ែត្រតើទៅឆ្លោះបានដឹងហើយពវៀនរបស់យើងនេះក៏យើងមិនដឹងថាអំណាចអង្គភាពមួយទៀតគឺយមរាជដែលផ្សេងពីប្រអិនប្រមនឹងថាបើយើងគិតពីលើប្រអិនភាពប្រមប៉ុន្តែយមរាជនឹងមនុស្សដែលនៅជាមនុស្សធ្វើបាបផងធ្វើបន់ផងឧបមាយាយខ្លះចឹងទៅគាត់កាន់សិលគាត់មិនហ៊ានទេមានធ្វើបាបទេប៉ុន្តែដល់គាត់ឃើញពស់ឃើញក្អែបទៅគាត់ហៅចៅឲ្យមើលហ៊ួយអាចៅមើលសត្វអីនេះអាចៅអាចៅនោះឃើញតោកស្លាប់បាត់អានឹងបន់ក៏ធ្វើបាបក៏ធ្វើឧបមាថាទៅផ្សារអញ្ចឹងចុះថ្ងៃនេះថ្ងៃសិលធ្វើចង្ហាន់លោករើសម្ហូបចុះរើសម្ហូបឡើងអាមួយនោះបង្រះខ្វល់ដាក់ដៃចុកទុកវិញងាកមកចៅសួរថាម៉េចយាយយកអញ្ចឹងអត់យកទេអានឹងវារស់បើតៃសាបានយកអាចៅដាក់ផោះបនក៏ធ្វើទៅបាបក៏ធ្វើបានតែធម្មតាកដាលផ្លូវមកពីស្រែមកស្រាប់តែឃើញកដាលជាងអូស្រែនោះវារីងទឹកនៅអានេះប៉ុន្តែក៏ដៃក៏ជើងស្រាប់តែតានោះអង្គុយមូលបរិយមួយសិនដល់តែឡើងមកវិញទៅអត់យកកញ្ចប់ថ្នាំមកទេមួកក៏អត់យកមកដែរមកដល់ផ្ទះប្រើកូនកូនណាទៅយកមួកឯងកញ្ចប់ថ្នាំអញបន្តិចផ្លិចហ៎ផ្លិចនៅណាឲ្យស្រែអាក្រោមយើងអាកូនដើរទៅដល់មិនប្រទះនៅឲ្យអានេះពេញនឹងណាឃើញទេជួនកាលគាត់មិនធ្វើទេប៉ុន្តែចិត្តគាត់មានចង់ធ្វើបាបអញ្ចឹងទៅដែរឧបមាខ្លះទៀតមកបន់អញ្ចឹងស្រាប់តែចេញទៅវិញអង្គុយស្ដាប់លោកទេជាញាក់ត្បូងភ្នែកព្រឹតព្រឹតឯងហ្នឹងដឹងប្រភ្នូលអីហ្នឹងអារម្មណ៍ឡើងសូវមូលរឿងលោកទេប្រមាណណាមួយខ្លាញ់អ្នកផ្ទះនោះមានបញ្ហាបើលោកទេជាប់ចេញទៅវិញបាត់ស្បែកជើងទំទិញម្សិលមិញពីណាយកបាត់មើលលិចមើលកាត់អានេះត្រូវជើងអញដែរស្រុកឲ្យបានមុនគេទៅទៅវាជាប់ត្មងអាតនីសំរួយមិញឥឡូវស្រុកស្បែកជើងគេទៅបាត់ហើយបើទៅវត្តវិញជើងកាច្រឡំគ្របស្រាក់លេងបាត់អាចាស់បានមកថ្មីត្មងឧបមាអញ្ចឹងចុះនឹងហើយគេថាធ្វើបន់ផងធ្វើបាបផងអាខ្មែរយើងចងក្រងថាបន់ក៏ធ្វើឈើក៏កាប់ត្រីក៏សម្លាប់ច្បាប់ក៏កម្មណាញោមណាបើសិនជាបន់នឹងវាឈ្នះពេលដែលស្លាប់ទៅបន់នឹងវាឈ្នះទៅកើតឋានសួគ៌ហើយបើសិនជាបាបនឹងវាឈ្នះទៅនរកអានឹងប្រទីងគ្នាដូចជីងតង់ញឹងញោមបន់នៅម្ខាងបាបនៅម្ខាងហើយបើអាខាងណាធ្ងន់ជាងវាទៅនងជាគេបានប្រមាណលានម៉ាត់ដាក់ម្ដុំហើយសោតធោះបានប្រមាណលានម៉ាត់ថ្លឹងគ្នាហើយបើថាសោតធោះច្រើនជាងធ្វើបន់ច្រើនជាងទាញទៅខាងសួរប៉ុន្តែដល់អាប្រយ័ត្នតបាបច្រើនជាងទាញទៅនរកឲ្យចុះបើស្មើគ្នាវិញទៅឯណាណែអាបន់ណៃបាបស្មើគ្នានឹងត្រេកអរនឹងបន់ផងត្រេកអរនឹងបាបផងអានឹងហើយដែលគេឲ្យទៅកើតកំណើតយមបាលយមបាលនឹងកំណើតភូមិជាងគេដែលខ្លាំងជាងគេគឺយមរាជយមរាជគ្រប់គ្រងឋាននរកដែលមានបរិវារជាយមពុបាលយមពុបាលអស់កម្មពីយមរាជមកកើតជាយមពុបាលអង្គភាពមួយទៀតញោមអស់ការអស់កម្មពីយមពុបាលមកកើតជាស្អីទៀតកើតជាខ្មោចព្រៃបិសាចដែលយើងតែងទៅហៅថាពួកបិសាចស៊ីប៉ែហ្នឹងអើហើយអស់ពី3សាច់នឹងមកទៀតមកកើតជាណតាដែលណតាខ្លះហ្នឹងគឺជាពួកអមនុស្សដែរនឹងថាទៅពួកអង្គភាពកាចដែលយើងហៅថាពួកកាចហ្នឹងពួកអង្គភាពកាចនៅក្នុងលំហមេឃហ្នឹងអង្គភាពកាចហ្នឹងមាន4ក្រុមយក្សខោវាយក្សខៃវាហ្នឹង1កំផន់ធូវាកំផន់ធីវាហ្នឹង1អសរោណែនាគោវានាគីវាហ្នឹង1កន្ធពោវាកន្ធពីវាហ្នឹង1ហើយពួកហ្នឹងពាក់កដាលទេវតាពាក់កដាលអាមនុស្សបានន័យថាមិនមែនជាមនុស្សគឺអាមនុស្សទាំងអស់ប៉ុន្តែមានបុណ្យរបស់គេមានឫទ្ធិរបស់គេដែរប៉ុន្តែគេកាចញោមឥឡូវញោមដែរស្គាល់ដែរកន្ធពោវាកន្ធពីវាគេហៅថាពួកកន្ធពទេវតាពោទេវតាកាច
បើនិយាយពីកន្ធពទេផ្ដាប្រហែលខ្ញុំមិនស្គាល់ទេបើនិយាយមួយម៉ាត់ទៀតប្រហែលជាស្គាល់ខ្ញុំដែលលឺពាក្យថាជំនាញផ្ទះដែរជំនាញផ្ទះជំនាញទូកជំនាញអទេសនឹងឯងកន្ធពទេផ្ដាពួកនឹងកាចណាខ្ញុំណាហើយពួកនឹងមកពីណាពួកនឹងមិនក៏នៅផ្ទះនឹងពួកកន្ធពទេផ្ដាទេវតាមានទូទូចូលចិត្តក្លិនក្រអូបមានក្លិនក្រអូបរស់អាយុរាប់ពាន់ឆ្នាំពួកនឹងចេះចូលមនុស្សណាខ្ញុំកន្ធពនឹងមាន10យ៉ាងកន្ធពកើតពីដើមឈើកើតពីឫសឈើពីស្លឹកឈើពីមើមឈើកើតពីក្នុងខ្លួនមនុស្សមនុស្សណាកន្ធពកើតជាមួយកូននឹងតែគេវាយក្បាលឈើហើយគេហៅមនុស្សខ្មោចកាន់មនុស្សព្រាយកាន់ខ្លះគេហៅម្ដាយដើមម្ដាយចុងឲ្យកាន់ប៉ុន្តែមនុស្សនឹងមានកន្ធពកាន់កន្ធពនឹងឯណាមួយចូលក្នុងខ្លួនមនុស្សនឹងអាចនិយាយសម្រាប់តាមជីដូនជីតាយើងបានដែលយើងចេះថាឲ្យខ្មោចពីណាមកចូលនិយាយសម្លេងដូចយាយខ្ញុំដូចម៉ែខ្ញុំនឹងឯងពួកកន្ធពពួកកន្ធពនឹងដែលមកកើតមកនៅផ្ទះយើងតាមពិតគឺនៅក្នុងដើមឈើក្នុងព្រៃនោះទេប៉ុន្តែដល់ឲ្យយើងនឹងទៅកាប់អាឈើនឹងយកមកធ្វើផ្ទះដល់ឲ្យទៅកាប់យកមកឈើគេមកតាមនៅជាមួយឈើយើងនឹងវាខុសពីរុក្ខទេវតារុក្ខទេវតានៅក្នុងដើមឈើណាមកគេកាប់ទៅហើយរុក្ខទេវតាចេញតែពីនឹងទៅរកដើមឈើថ្មីមួយទៀតឯពួកកន្ធពនឹងមិនចេញទេមកនៅជាមួយឈើនឹងអាឈើកលែងក្លំល្អក្អូបនឹងគេមកនៅជាមួយហើយជើងកើតមានតែប៉ុណ្្មេដៃយីទៅនៅក្នុងឈើនឹងមានសាច់ក្លំពួកកន្ធពនៅនឹងដែលកាចនឹងកាចយ៉ាងម៉េចយកមកធ្វើអាទេសក៏មិននៅអាទេសយកមកធ្វើទុកក៏មិននៅទុកកាចកាចឲ្យចេះញោមបើកូនចៅនៅផ្ទះចេះគោរពឪពុកគោរពម្ដាយដឹងគុណទោសដឹងថ្ងៃសិលអុជធូបអុជទៀនគោរពដល់ជីដូនជីតាមានបរិត្តនៈត្រៃជាទីពឹងមនុស្សនឹងឯងសឹកចម្រើនកន្ធពនឹងជួយការពារនៅខាងអាត្មាមានប្រទេសឲ្យចេះមួយមនុស្សម្ចាស់មិននៅផ្ទះទេប៉ុន្តែផ្ទះនឹងឲ្យតែមានគេមកហៅឆ្លើយហើយហើយដល់គេឆ្លើយទៅគេស្មានមនុស្សនៅផ្ទះចៅអត់ហ៊ានចូលលួចទេយកស្ងាត់ទៅម្ចាស់កំពុងតែសម្រានចៅមកប្រុងលួចកន្ធពនឹងនិមិត្តធ្វើដើរត្រេះត្រោះត្រេះត្រោះទៅចៅស្មានមិនម្ចាស់ផ្ទះភ្ញាក់រត់ចេញទៅវិញបាត់ថ្ងៃខ្លះភ្លើងរៀលឆេះចិត្តដល់អញ្ចឹងដែរមកដាស់ម្ចាស់ផ្ទះនឹងអាត្មាមាននៅខាងអាត្មាផ្ទាល់មកដាស់ថាឡើងភ្លើងឆេះផ្ទះឥឡូវហើយភ្លើងឆេះផ្ទះឥឡូវហើយគ្រាន់តែលឺប៉ុណ្ណឹងទៅឯនេះស្ទុះងើបមកមិនដឹងថាណាដាស់មិញរត់ទៅដល់មើលភ្លើងចិត្តដល់អញ្ចឹងមែនបើយើងធ្វើល្អដឹងគុណឪពុកដឹងគុណម្ដាយកន្ធពនឹងថែអាសាអញ្ចឹងប៉ុន្តែដល់តែមិនដឹងទេថ្ងៃសិលថ្ងៃបុណ្យទាននឹងក៏មិនដែលធ្វើបុណ្យចូលឆ្នាំភ្ជុំបិណ្ឌណាត់គ្នាបានអាខាងដើរលេងត្រង់ធ្វើបុណ្យសង្ឃទានអីស្លដាំជូនចាស់ទុំអត់ធ្វើយកម៉ែឪស្រោចទឹកជូនបាយទឹកនំចំណីអត់គិតទៅពីរឿងដើរលេងតែមួយមុខហើយជូនកាលល្អឧត្តមជាប្រមាថការទានដល់ឪពុកម្ដាយកន្ធពនឹងឲ្យវិនិច្ឆ័យយើងហើយឲ្យវិនិច្ឆ័យទៅយ៉ាងម៉េចដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោឲ្យចេះតែសើចឯងដូចវាមិនកាក់កបសោះរកស៊ីជាអាខាននិយាយពីឈឺបន្តគ្នាអាឪនោះជាពាក់ថ្លៃពេទ្យមិនទាន់ជាស្រួលបួលផងអាកូននេះឈឺមួយទៀតយូយូវាន់កូនលុយកាក់ដោះទៅពេទ្យណែហើយបើជួយពីជួយទៅដាក់ម្លេះមកពីអីនឹងហើយមកពីយើងមិនដឹងគុណទោសមិនដឹងម៉ែឪគាត់ធប់បារាអញ្ចឹងធ្វើបាបយើងអញ្ចឹងដល់តែពេលអញ្ចឹងទៅរកគ្រូទាយហើយហើយគ្រូនឹងទៀតបានគេទៅរកទៀងទៀងក្តារទៀងដីសោះគូកវិះគូកវិះរាប់ដៃរាប់ជើងអត្តហេអ្នកឯណាមកវាយអត្តចេញមកអតីណាគូកវិះគូកវិះអូខុសមេបាខាងម៉ែខាងឪមកពីកូនចៅមិនទៅដឹងគុណម៉ែឪទៅនឹងខុសមេបាខាងម៉ែឮតែអញ្ចឹងកូនចៅចូលផ្សារដូនទៀងឯណោះតែញ៉ែខ្ទេចមកតាំងតែពីបលែបកាផ្លែឈើនំចំណីចេញទៅយួរមកយាយនៅផ្ទះនេះដែលកូនចៅនឹកឃើញស្ដីឲ្យទៀតម៉ែឯងក៏មិនចេះចាស់ឲ្យល្អច្រើនណាម៉ែឯងធ្វើអីក៏មិនត្រូវចិត្តដែរម៉ែខុសពីម៉ែគេម៉ែគេក៏ស្រួលម៉ែខ្ញុំប្របាក់ធ្វើអីមិនត្រូវចិត្តទេបានអាកូននេះកូននោះទេល្អចេះតែល្អដាក់ម៉ែអញ្ចឹងហើយមិនដែលឃើញអីថ្ងៃនេះឃើញកូនយួរទៅពេញទៅម៉ែលេបទឹកមាត់ប្រកបជាជូនណាស់ហ្នឹងអានឹងឆ្ងាញ់មាត់លេបទឹកមាត់ទុកជូនខ្មោចតាំងពីលោកនេនក៏រត់តាំងពីលោកអាចារ្យទៅសម្ញានក៏សម្ញានកើតតែខ្មោចពីនិតមើលមែនតែនទៅមិនមែនខ្មោចទេគាត់ធប់នៅនឹងហើយគាត់ធប់នឹងគេក្លិនក្អូបគេចូលផ្ដាំគាត់នឹងតែឯងនៅអត់កើតទេសុំនឹងបលែងគ្នាក្ដុំក្រមអីផងទៀតអូអត់បានទេខ្មោចឡងហ่ะហើយបើយើងសិក្សាឲ្យល្អមែនតែនទៅបោចស្មៅធ្វើស្មៅឲ្យស្អាតបោះសម្រាមឲ្យស្អាតពីងទៀងពីងអីហើយឲ្យធូបឲ្យទៀននមស្ការថ្វាយអង្គមរាល់ថ្ងៃមើលរឿងអីនៅមិនបានគាត់ធប់ថែអាសាទៀតនេះគាត់ធប់កាន់តពោវាកាន់តពីវាគេហៅថាជំនាញផ្ទះហ្នឹងពួកកាចទី1ពួកហ្នឹងក៏មានខ្សែរយៈមកពីយមរាជហ្នឹងដែរដែលប្រគុនម្ចាស់សួរថាពួកយមរាជហ្នឹងមានមែនមកពីណាហ្នឹងខ្ញុំកណាអធិប្បាយរឿងពួកកាច4ហ្នឹងចុះពីព្រោះក្រែងលោញាតញោមមិនដែលបានលឺអីឬក៏ធ្លាប់លឺហើយបន្ថែមទៀតចុះឯពួកទី2គេហៅកំភ័ណ្ឌធូវាកំភ័ណ្ឌធីវាកំភ័ណ្ឌហ្នឹងស្អីញោមហើយយើងហៅយៈកំភ័ណ្ឌ
ត្រែតាមបល័យថាយៈមានលឹងប៉ាន់ក្អមឬខ្លះគេថាយៈមានពោះប៉ាន់ពីងអង្គអាកំផន់ហ្នឹងប្រែថាពីងប្រែថាក្អមពួកហ្នឹងពួកហ្នឹងនៅឯណាញោមពួកយៈកំផន់ហើយថាយៈកំផន់ហ្នឹងស្ដាប់មិនបានទេលោកចៅអើយថាមួយម៉ាត់ទៀតឲ្យខ្ញុំកណាស្ដាប់បានមើលថាមួយម៉ាត់ញោមស្គាល់ហ្មងដែលលឺគេថាអរិយទឹកដែរអរិយទឹកនឹងហើយយៈកំផន់ខ្មៅជើងកបអរិយទឹកនឹងឯងយើងហៅជើងកបកលែងណាវានៅនឹងវាអាស្រ័យស៊ីតំពើកាចនឹងគឺស៊ីមនុស្សសម្លាប់មនុស្សហើយអញ្ចឹងមនុស្សណាចូលដល់ដែនគេនឹងបើយើងមិនចេះធေါ်ទេច្រើនតែអាយុខ្លីយើងចេះតែល្បីហេកលែងអាងនេះមួយកលែងបឹងនោះមួយងាប់រាល់ឆ្នាំជួនកាលតំបន់ខ្លះទៅហេលែងហ៊ានណាលែងហ៊ានទៅងូតទឹកឃើញតែគេងាប់ពេកណែចូលក្នុងដែនដីគេខ្វះការគោរពណាញោមណាអត់បានទេពួកហ្នឹងកាចតាអាត្មាបាយរឿងបន្តិចប្រវត្តិធေါ်ដូចជាធေါ်អាដាណាដយៈសោតដែលយើងសូត្រនមោមេសូត្រវិបស្សេសនមតចក្រមន្តស័កនឹងដើមឡើយមកពីអីមកពីពួកដែនដីគេនឹងដែរយើងចូលទៅក្នុងដែនដីគេណាញោមចាំបន្តិចទៀតអាត្មានិទានរឿងប្រវត្តិធម៌នឹងឲ្យស្ដាប់ដែលយើងចូលក្នុងដែនដីគេប៉ុន្តែនិយាយពីអរិយទឹកនឹងសិនពពោទេសត្វពីជាតិមុនបដាបងប្អូន3នាក់ទៅដល់កដាលព្រៃឃើញស្រះទឹកមួយប្អូននោះស្រីទឹកចោះទៅដងទឹកចោះទៅបាត់ប្អូនមួយទៀតចោះទៅបាត់ទៀតនៅពពោទេសត្វប្រងដឹងប្រកាសជាមានអាមនុស្សបដោះស្រែកមាត់ស្រះនឹងសួរថាណានាចាប់ប្អូនយើងអាមនុស្សអរិយទឹកនឹងយើងហៅខ្មោចទឹកងើបធ្ងន់ឡើងមកតែមកនិមិត្តឲ្យឃើញភ្នែកស្រស់និយាយខ្ញុំអ្នកចាប់តែមិនក៏ចាប់ប្អូនយើងមកពីប្អូនណាឯងគ្មានធေါ်អីក្នុងខ្លួនមួយម៉ាត់ផងបានយើងចាប់ដល់អញ្ចឹងបានពុទ្ធសាសនាថាឥឡូវលែងប្អូនយើងមកវិញមកខ្ញុំចេះធေါ်អើបើណាឯងចេះណាឯងចេះទេវធေါ်ដែរចេះសូត្រមកហើយអញ្ចឹងសូត្រទេវធေါ်ឲ្យស្ដាប់ទៅបានអាមនុស្សនឹងលែងចាប់ប្រឡែងមកវិញហើយអញ្ចឹងនិយាយតាចំណាំមើលអ្នកដែលស្លាប់ជើងកប់ស្លាប់នៅកន្លែងលង់ទឹកតែនេះតែនោះដែលមិនគួរស្លាប់សោះទឹកធំជាគង់ក៏អាចស្លាប់បាននឹងជួនកាលនឹងអត់ចេះធေါ်អីមួយម៉ាត់ទេជាពិសេសទេវធေါ်អញ្ចឹងបើញោមចេះទេវធေါ်កំផាន់មានយកទេញោមណាហើយញោមចេះអត់ទេវធေါ်មាន2យ៉ាងហេរិអោតបៈហេរិខ្មាស់បាបអោតបៈសោកខ្ពើមបាបហេរិអោតបៈសំបានណៅញោមតែងសោតនឹងរួចខ្លួនហ្នឹងពួកកំផាន់ពួកកាចទី2ពួកយៈខោវាយៈខៃវាយើងហៅថាយៈយៈមួយម៉ាត់នឹងរមឃើញទេអ្នកខ្លះថាយៈនឹងប្រហែលជាវាគ្មានទេមនុស្សចេះតែចលោះពេកចលោះឧបមាថាចលោះថាចោយៈជន់យៈអីចឹងទៅខ្លះគេថាយៈវាភ័យរត់អស់ទៅមកពីមនុស្សចេះថាដាក់យៈពេកខ្លះថាជន់យៈធ្លាក់ទឹកខ្លះចេះថានឹងខ្លះថាយៈនឹងពីដើមមានមែនតែឥឡូវស្លាប់អស់ពួកចិបៃគេថាពីដើមគេនឹងគ្រប់គ្រងនៅក្រុងយៈដល់របស់ឆ្នោតធ្លាក់បានមកជាងចិបៃហើយខ្លះគេថាយៈនឹងមាននៅលើរោងលខោនទេហើយខ្លះឆ្ងល់យៈនឹងមានមែនឬអត់អាត្មាសូមបញ្ជាក់ប្រាប់ស្នាព្រះហស្តសម្ដេចព្រះសង្ឃរាជជួនណាត់បកស្រាយញោមយៈយៈហ្នឹងយើងហៅអញ្ចឹងមិនយល់យើងហៅមួយម៉ាត់ទៀតយល់គឺព្រាយបិសាចព្រាយបិសាចហ្នឹងហើយយៈរបស់ដែលដាក់ពេលសែននៅស៊ីហ្នឹងណាកលែងណាគេធ្លាប់សែនសម្ដេចជួនណាត់លោកថាលោកណាមិនជឿអាត្មាជឿពីព្រោះជាកំណត់មួយផ្សេងពីយើងហើយពួកហ្នឹងមានរិទ្ធិអំណាចចូលចិត្តធ្វើឲ្យយើងឈឺចុកពោះឈឺអីចឹងទៅដល់តែយើងរកទៅដាក់សែនទៅបាត់ហើយបើកន្លែងណាគេជំនឿអញ្ចឹងនៅតែប្រកាន់អញ្ចឹងណាហើយបើកន្លែងណាគេលែងជឿពួកនឹងលែងដែរនិយាយទៅអញមើលទៅរកស៊ីមិនបាននេះតែនឹងពួកនឹងវាលែងសែននេះអញទៅរកកន្លែងផ្សេងហើយកន្លែងណាធ្លាប់ជឿតពូជពីពូជមកត្រូវតែសែនមកដូនតាមកអញ្ចឹងហើយតែមិនសែនវាតែមានបញ្ហាអញ្ចឹងវាធ្លាប់បានស៊ីនឹងពួកយៈហ្នឹងគឺពួកអមនុស្សហ្នឹងយើងហៅថាព្រៃបិសាចនឹងឯងដាក់តែឲ្យស៊ីនឹងដូចជាក្នុងធម្មបទនិយាយពីកាលយៈខណីឯនោះញោមក៏ដែរគឺពួកកំណើតមួយផ្សេងនឹងពួកនឹងកាចក្នុងដែនដីគេពីខោចូលទៅពីដើមមិនជ្រះថ្លាទេចូលទៅស្អប់លោកលោកនោះពួកធေါ်ពួកអាពួកគេកាចណាញោមគេចូលចិត្តសូរាហើយដល់តែអញ្ចឹងហើយគេដេញលោកចាប់លោកចាក់ត្រឡោកកបាលមកថ្វាយអង្គមព្រះពុទ្ធព្រះអង្គហើយព្រះអង្គសាវករបស់ព្រះអង្គនោះមកគង់កន្លែងដីដីអមនុស្សខ្លះមិនចូលចិត្តទេគេធ្វើបាបហើយអញ្ចឹងសុំឲ្យព្រះអង្គនឹងអនុញ្ញាតតែរៀនធម៌មេមកដើម្បីយកទៅសូត្រការពារតែមកឲ្យពួកនឹងស្រឡាញ់លោកការពារលោកខ្ញុំមានប្រវត្តិទាំងអស់ដូចជារឿងធម៌ករណីធម៌អីនឹងមិនពីដើមមិនទេផ្ដាដេញលោកដែរខ្ញុំក៏ដែរដល់អញ្ចឹងបានព្រះអង្គអនុញ្ញាតធម៌មួយគឺអាដាណារយៈសូត្របានតែព្រះបរិត្តការពារនៅដែនខ្លះគេហៅថាសូត្រធម៌ភិនយៈហ្នឹងហើយធម៌ភិនយៈហ្នឹងវត្តក្ដុលអាផាសូត្រទេខ្ញុំណាអាដាណារយៈសោតវិបស្សេសនមន្តចក្រមន្តស័កនឹងនមោមេសពុទ្ធានឹងដែនដីតំបន់យើងនឹងមានយៈអមនុស្សនៅតំណងញោមនិមន្តលោកមកសោតតំណងអមនុស្សនៅតំណងឆ្លាញ់ការពារយើងតែហ្មងអញ្ចឹងពួកនឹងតាមថែអាសាការពារវិញបានមានប្រវត្តិធម៌ហ្នឹង
ញោមមកចឹងហើយអ្នកណាដែលមិនចេះធម៌សំខាន់ផុតមានធម៌មេត្តានឹងខ្លួនចេះអនុគ្រោះដល់មនុស្សដទៃសត្វដទៃទៅដល់ណាក៏រស់ដែរដើរកាត់ព្រៃភ្នំមិនឯងក៏មិនងាយស្លាប់ដែរនិយាយចឹងនឹកឃើញទៀតណាពីអ្នកអពុកកូនបដើរគ្នាកាត់ព្រៃស្រាប់តែវាយប់ទៅទៅកន្លែងដេកឡើងដេកទៅលើសាលាសំណាក់មួយចូលមកកន្លែងយាក់ហ្នឹងតែងទៅស៊ីមនុស្សហើយតយៈហ្នឹងមកចាប់ស៊ីមនុស្សហ្នឹងទៅជាខ្យល់កស្លាប់ញោមសពថ្ងៃស្រុកខ្មែរយើងនៅតាមតំបន់ភ្នំមានអាត្មាទៅតាមតំបន់ភ្នំសាក់សួរទៅដូចជាតំបន់ភ្នំកវ៉ាញ់តំបន់អីគេថានៅកន្លែងខ្លះប្រកាន់មមតែយើងចូលទៅមិនចេះគោរពហ្នឹងមកវិញឈឺចាញ់គេហៅថាចាញ់ទឹកចាញ់ដីចាញ់ព្រៃចាញ់អតាអាចាញ់ទឹកចាញ់ដីមើលជាអាចាញ់អតាហ្នឹងរៀបសំណែនខុសស្លាប់តែបន្តិចហ្នឹងអាហ្នឹងមកពីដែនដីគេហ្នឹងគេយកយើងជួនកាលមានអញ្ចឹងដល់យៈហ្នឹងមករកចាប់ស៊ីបើរកចាប់ស៊ីគេថាមុននឹងចាប់ទៅប៉និតសិនមនុស្សមានធម៌តំណាក់មួយចូលមកកន្លែងយៈហ្នឹងតែងទៅស៊ីមនុស្សហើយតយៈហ្នឹងមកចាប់ស៊ីមនុស្សហ្នឹងទៅជាខ្យល់កស្លាប់ញោមសពថ្ងៃស្រុកខ្មែរយើងនៅតាមតំបន់ភ្នំមានអាត្មាទៅតាមតំបន់ភ្នំសាក់សួរទៅដូចជាតំបន់ភ្នំកវ៉ាញ់តំបន់អីគេថានៅកន្លែងខ្លះប្រកាន់មមតែយើងចូលទៅមិនចេះគោរពហ្នឹងមកវិញឈឺចាញ់គេហៅថាចាញ់ទឹកចាញ់ដីចាញ់ព្រៃចាញ់អតាអាចាញ់ទឹកចាញ់ដីមើលជាអាចាញ់អតាហ្នឹងរៀបសំណែនខុសស្លាប់តែបន្តិចហ្នឹងអាហ្នឹងមកពីដែនដីគេហ្នឹងគេយកយើងជួនកាលមានអញ្ចឹងដល់យាហ្នឹងមករកចាប់ស៊ីមករកចាប់ស៊ីគេថាមុននឹងចាប់ទៅប៉និតសិនមនុស្សមានធម៌មិនអាចចាប់បានទេពីព្រោះអីពីព្រោះយើងមានធម៌យើងខ្លាចជាកូនសិស្សព្រះខ្លាចជាកូនសិស្សប្រពុតហើយបើយើងខ្លាចជាកូនសិស្សប្រពុតទៅគ្រូណាតើល្ខ្លាំងជាងគ្រូយើងបានមកធ្វើអីយើងកើតបើយើងយកប្រពុតជាទីពឹងហើយនោះខ្ញុំគាត់ណាអញ្ចឹងគ្រូយើងព្រះបើណាឯងចង់ធ្វើអំពើដាក់យើងតើណាឯងខ្លាំងជាងព្រះសិនបើយើងជឿព្រះហើយចប់ដល់អញ្ចឹងគេចង់សាមើលមានធម៌មេត្តាអត់អាយៈហ្នឹងឡើងទៅលើធ្នឹមសាលាហ្នឹងយកអាកតុឈើប្រុយស៊ីរួយពីលើហ្នឹងមករួយទៅស្រាប់តែធ្លាក់មកចូលច្រមុះកូនហ្នឹងអាកូនផ្ដាសាយក្ដាស់លាន់ឆែតឆែតឪពុកហ្នឹងឲ្យពរកូនជាទៅស្បោយទៅស្បោយទៅជាទៅស្បោយទៅដល់អញ្ចឹងទៅថាអូឪពុកគេមានធម៌មេត្តាកូនណាគ្រាន់តែកូនផ្ដាសាយក៏ជូនពរកូនឲ្យកូនជាកូនស្បោយដែរហើយយើងរួយដាក់ឪពុកវិញយកអាកតិឈើហ្នឹងរួយដាក់ឪពុកនោះក្ដាស់ឆែតកូននឹកឃើញយីអង្កលពីឯងក្ដាស់មិញឪពុកឲ្យពោឯងថាឲ្យស្បើឡើងឲ្យពោពុកវិញស្បើទៅជាទៅស្បើទៅបើអញ្ចឹងទៅបានយកទៅហេឯងត្រង់ចាប់គេស៊ីវាគឺមានធម៌មេត្តាជូនពោគ្នាទៅវិញទៅមកអញ្ចឹងមិនហ៊ានចាប់គេទេអត់បានទេក៏សុខសบายរហូតទៅដោយសារពាក្យហ្នឹងហើយបានយើងឲ្យតែក្មេងក្ដាស់ផាច់និយាយស្រេចថាបោយហើយស្រុកនេះមិនដឹងទេអាត្មាធ្លាប់នៅវត្តកែវប្រហែលឆ្នាំដែរដូចជាមិនដែលសូវចាប់អារម្មណ៍បើនៅស្រុកកើតលើតែគេថាបោយឲ្យតែក្មេងក្ដាស់ផាច់បោយតាមពិតទៅវាខ្លាយមកពីជូនពោថាជាទៅស្បោយទៅស្បោយទៅហ្នឹងហើយដល់តែស្បោយយូរទៅយើបោយបោយទៅមិនមែនថាមកជាថាតាមគ្នាទៅហាអាហ្នឹងគេជូនពោកុំឲ្យមនុស្សហ្នឹងអាយុខ្លីទៅណាមកណាប៉ះពីលើដែនដីយៈហ្នឹងព្រៃបិសាចហ្នឹងវាធ្វើបាបនឹងឯងមួយទៀតអ្នកមានធម៌សោតដូចជានមោពុទ្ធស័កនមោពុទ្ធយៈអីចឹងខ្ញុំណាពុទ្ធាំងសរណង្គឆាមិអីចឹងបរោះពីអ្នកអពុកកូនទៅកាប់អស់ថ្ងៃអាសិលរៀបអស់ពេញអទេសហើយបាត់គោអពុកណាឲ្យកូនយាមអទេសទៅតាមគោអាគោចូលដែនដីនគរគេគេបាត់ទ្វារជាប់ដេកនៅខាងក្នុងហ្មងចេញរួចអាកូនដេកម្នាក់ឯងនៅអទេសនេះដែរប៉ុន្តែកូននឹងចេះធម៌តាំងពីក្មេងខ្ញុំចេះពុទ្ធាំងសរណង្គឆាមិស្ទាត់តាំងពីក្មេងទៅហ្មងដល់តែពេលយប់ហ្នឹងអាយៈព្រៃបិសាចហ្នឹងវាចេញមកដល់រស៊ីមកដល់រស់ឃើញកូនក្មេងកេះគ្នាយ៉ាកូនក្មេងវាចាប់ស៊ីអាយៈមួយថាណែកុំចាប់វាអាហ្នឹងកូនសិស្សព្រះទេវាមានធរណាទៅចាប់វាអត់បានទេវាគ្មានធរឲ្យវាប៉ុណ្ណឹងវាចេះធរអីចាប់វាស៊ីទៅចាប់ជើងកូនហ្នឹងក៏ពងឲ្យខ្លាចខ្មោចម្នាក់ឯងដេកតែភាវនាធរស្រាប់តែចលោះផាច់ស្រែកថាពុទ្ធខាងសរណង្គឆាមិថាម៉ងសរណង្គឆាមិសង្ឃខាងសរណង្គឆាមិយៈនោះផ្លោងមិនចេះចិត្តទេញោមចាញ់បារមីធរប៉ុណ្ណឹងអាយៈមួយបតោថាម៉េចអាហ្នឹងយៈហ្នឹងនិយាយតាមកាពីបើយើងនិយាយតាមសាមញ្ញថាព្រៃបិសាចហ្នឹងវាទៅខ្លងឆ្ងាយអាមួយវាបតោថាម៉េចអញថាកុំអត់បានទេណាជាមួយពីណាជាមួយកូនសិស្សព្រះអញ្ចឹងឥឡូវយើងមានបាបហើយហើយបើយើងមានបាបអីចឹងតែមិនធ្វើមហាបលីកម្មទេបាបធ្ងន់ណាឥឡូវធ្វើមហាបលីកម្មយើងត្រូវនៅយាមដើម្បីរំដោះទណ្ឌកម្មយើងយាមកូននឹងមកយប់ទល់ភ្លឺគេលោមមានខ្លាអីតម្រៃអីមកខំសັດកាយឬអាមនុស្សដទៃណាមកបៀតបៀនកូននឹងអញ្ចឹងយើងត្រូវយាមមនុស្សមានធម៌អញ្ចឹងបើយើងមិនយាមទេអត់បានទេណាញោមក៏ដែរវាប្រកែប៉ុណ្ណឹងទេមនុស្សមានធម៌ដេកព្រៃដល់ឥឡូវនៅយាមទៅវាអត់សពអាយៈមួយថាឯងនៅយាមឯងទៅរកបាយឲ្យវាហូបអើឯងទៅក៏ទៅដែរទៅរកបាយណាបានទៅចូលវាំងអាំងតែគេមើលឯងឃើញចេះម្បាំងខ្លួននោះទៅលួចបាយស្ដាច់មករហ្មង
យកភេកស្ដាច់មកយកខ្ជុងអីមិននឹងទៅសេដាក់នឹងគូភេកយាហើយថាមិនមែនក្មេងនឹងលួចទេខ្ញុំជាយៈព្រីបិសាចចុងព្រោះតេលីកម្មយកមកឲ្យក្មេងយកមកឲ្យក្មេងនឹងហូបក្មេងនឹងបានដឹងត្រឹមមនុស្សមានធំធំឲ្យបាយហូបទៅប៉ុណ្ណឹងហូបចែកដេកលួចទៀតទៅឯនេះប្រកឡើងញោមមកឆោឡោបាត់ភេកបាត់ចានក្នុងវាំងគេតាមរមកចាប់កូននឹងបានឃើញនៅកូននឹងកាន់គេចោលថាកូននឹងចោលយើងថ្វាយស្ដាច់ទទួលយកភេកទៅមើលឃើញអសរទសេថាជាអាមនុស្សយៈយាមការពារមកយប់ហើយមិនលួចទៅជាអថ្លាជាមួយក្មេងនឹងហ្មងអ្នកថាក្មេងទៅប៉ុណ្ណឹងសោះណាមានធរជាទីពឹងទៅណាមកណាមានយៈមានអាមនុស្សជួយការពារអញ្ចឹងឲ្យទ្រព្យសម្បត្តិថែមទៀតមានបានចាប់ពីពេលនឹងមកតែហ្មងញោមឃើញណាមានរឿងរ៉ាវប្រភេទនឹងច្រើនណាស់ដែលអ្នកមានធរនឹងខ្លួនបានជាទីពឹងអញ្ចឹងហើយចឹងហើយបានញាតញោមជាពុទ្ធបរិស័ទនឹងបើសិនជាទៅណាយុបលុបអីអង្គុយម្នាក់ឯងចៅក្រអមោយដែលខ្លាចខ្មោចដែរអត់ហើយបើគេឲ្យនៅតូបមួយម្នាក់ឯងឮទីទុយយប់មិនខ្លាចខ្មោចដែរអត់ហើយបើសិនជាខ្លាចចង់ដើរយប់អីអាត្មាមានបល័យបាត់ខ្លាចខ្មោចបើញោមសោតមុខតបាត់មែនព្រោះអាត្មាឃើញក្នុងកាពីយកមកអនុវត្តបាត់ខ្លាចមែនឲ្យតែខ្លាចព្រឺខ្លួនកើតឡើងសោតទៅបាត់ខ្លាចតែហ្មងហើយបើញោមចង់បានអាត្មាជូនតាមពិតសត្វតែញោមចេះទាំងអស់ប៉ុន្តែមិនទាន់ចេះប្រើមេទី1អតិពេសោមកចប់ទៅមេទី2ស្វាខាតោមេទី3សុបតិបណ្ណោមកចប់ទៅណាសោតវល់ទៅវល់មកប៉ុណ្ណឹងសេចក្តីព្រឺរោមព្រឺស្បែកកំពុងតែខ្លាចបាត់ខ្លាចឯងហ្មងញោមណាសោតយូរហើយមានក្នុងកាពីព្រះអង្គសម្ដែងប្រាប់អញ្ចឹងមែនហាអាហ្នឹងនិយាយពីអាមនុស្សកាយទី3ពពួកយក្សខោវាយក្សខៃវាមានមួយទៀតដែលយើងហៅថាពូននៀកកោវានៀកគីវានៀកមួយម៉ាត់នឹងមានន័យល្អក៏មានអាក្រក់ក៏មានន័យល្អនៀកបួសន័យល្អនៀកនឹងអ្នកមិនប្រព្រឹត្តអំពើបាបហើយន័យមួយទៀតសត្វដេរឆានសត្វនៀកន័យមួយទៀតអមនុស្សមួយប្រភេទញោមពួកយក្សមួយប្រភេទគេហៅថានៀកដែរចេះព្រែកលាជានៀកអមនុស្សនៀកនឹងហើយដែលជាប់ពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រយើងដូចជារឿងបទុមសូរវង្សដូចជារឿងនាងណែរឿងកកើតក៏កើតជាបទុមសូរវង្សបានណោះគេថាពុយខ្មែរយើងប្រថោងជាមួយនាងនាគហ្នឹងនាងនាគជាអាមនុស្សហើយដូចជាថាកលែងស្រុកស្រីសន្ធោពីដើមថាស្រីសឆស្រីសហ្នឹងហើយជាស្រីនាគណោះនាគប្រែកលាមកជាមនុស្សមកឈរនៅលើមាត់ទលេហ្នឹងសប្តាហ៍ថ្ងៃចំវត្តវិហារសួរហ្នឹងកលែងហ្នឹងកលែងចំវត្តវិហារសួរហ្នឹងស្រីសឆពិតប្រាកដនៅតែហ្នឹងហើយកលែងវាំងស្ដេចសកលនបតនៅចំវត្តសិទ្ធោដែលមានវត្តសិទ្ធោវត្តព្រៃបាំងវត្តម៉ែបានហើយស្ដេចសកលនបតនឹងនៅចំវត្តសិទ្ធោសប្តាហ៍ថ្ងៃចំណែកខាងស្ដេចកនហ្នឹងកូនសិស្សលោកវត្តព្រៃបាំងអាហ្នឹងមានជាប់ពាក់ព័ន្ធរឿងកំណត់បទុមសូរវង្សអីហ្នឹងដែលស្ដេចខ្មែរយើងកើតពីនាគហ្នឹងដែរអញ្ចឹងមាននាគមួយប្រភេទគឺអមនុស្សអមនុស្សហ្នឹងកាចញោមណាអាត្មាសូមបញ្ជាក់ថាកាចឯចេះថ្ងៃណាគេអបសក់គេប្រែកលាប្រែកលាទៅយមបាលដើមមើលមនុស្សលោកយើងហ្នឹងមើលយាយណាតាណាសត្វណាដែលមិនប្រងធ្វើអំពើបុណ្យគេឲ្យមកកើតស្រុកមនុស្សហើយកលែងគេខំកសាងសំបុណ្យណាយាយខ្លះតស៊ូពីសម័យសង្គ្រាមហូបដើមចេកហូបគល់ចេកហូបមើមក្ដូចរស់មកទល់ថ្ងៃហ្នឹងប៉ុណ្ណឹងដោយសារបុណ្យជួយអត់គិតខំសំបុណ្យផ្លិតកំណើតរបស់ខ្លួនហើយអញ្ចឹងមនុស្សហ្នឹងគង់ទៅនៅយមបាលគង់ទៅនៅរូបប្រែតវិញគេប្រមូលយកទៅវិញហើយអញ្ចឹងយមបាលដើរក្រុមមើលមនុស្សរាល់ថ្ងៃហ្នឹងពួកមកក្រុមហ្នឹងដើរមើលទៅបើថាសត្វណាមិនប្រឹងធ្វើបុណ្យទេកលែងមនុស្សហ្នឹងកលែងកើតមកគេឲ្យខំធ្វើបុណ្យទេស្រុកផែនដីហ្នឹងហើយដល់តែយើងបានធ្វើបុណ្យមកក៏ទៅនៅរូបប្រែតវិញគេមកប្រមូលហើយថ្ងៃខ្លះពួកហ្នឹងអបសក់ទៅចោះទៅជួយវាយអ្នកទោសនៅក្នុងខានរូបទៀតក៏មានដែរអញ្ចឹងពុទ្ធបរិស័ទមានទួលនីតិដើរមើលចឹងឯងបានជាញោមចំណាំមើលមនុស្សដែលអត់មានធម៌ចលិះបើប្រមាថកាតពិនមិនស្គាល់ប្រសងមិនស្គាល់ចាស់ព្រឹទ្ធាចារ្យមិនស្គាល់មេត្តាបិតាច្រើនអាយុខ្លីប្រមាថច្បាប់សារាចរឲ្យជាដើមចាស់ថាណែចៅអើយកំបើកលឿនពេកចៅអើយគោរពច្បាប់ឆ្វេងស្ដាំហ่าកុំចេះចូលវត្តចូលវត្តបេះបោចអីមកស្រីមិនបាច់ចាំសុំលោកណាទេត្រូវគប់ត្រូវបោចចង់ជិះសម្លាំងម៉ូតូអីមិនក៏បានច្រើនមិនយូរប្រមាណមានសេចក្តីប្រមាថចូលឡើងប៉ងដាក់តុងសមុខផ្ទះបាទគេថាម៉េចនោះគ្រោះថ្នាក់ចរាចរណ៍ជិះលឿនហួសល្បឿនពេកបរអត់តាន់គោលថ្នោតប្រាវវាមានអញ្ចឹងហើយអញ្ចឹងពួកនឹងជួនកាលទៅគេឃើញតែអំពើបាបនឹងវាច្រើនយំមកបាលមិនទុកទេប្រមូលទៅដែរហើយអញ្ចឹងពួកនឹងកាចដែរកាចពួកក្រុមទី4ហើយពួកនេះកូវីនេគីវីហើយអញ្ចឹងបើញាតញោមមានធម៌ដឹងគុណណាដូចអ្នកខ្លះមិនផ្លិចចិត្តកំណើតទេអាត្មានិយាយទៅដូចជាតែសាលកថាបានកាន់ជើងកថាបានណាប៉ុន្តែមិនកាន់ទេនៅអង្គុយលើក្រែទេជាពិសេសញោមញាតដែលគាត់ចេញពីស្រុកខ្មែរហើយគាត់ទៅនៅប្រទេសទី2ទី3គាត់ឆ្លងសមុទ្រឆ្លងទ្វីបទៅដល់កន្លែងសុកស្រួលហើយដូចប្រៀបដូចឋានសួគ៌វាសំតែគាត់លែងគិតគូប៉ុន្តែបើមនុស្សលែងគិតគូអញ្ចឹងប្រហែលជាគេមិនទុកឯងយកទៅតាំងបយូរម្លេះទៅហើយដោយសារមនុស្សនឹងចេះគិតគូអញ្ចឹងបានទេវតាចេះអថែអាសា
รถกัดสังเครียมรถกัดครบครบกับเพลิงด้วยครบเพลิงอะไรก็เช่นแต่รู้อาหอบใบคนละห้องเมื่อก็ด้วยจะไม่ก็เช่นแต่รู้หอยฉลองประเทศมวยประเทศปีฉลองเมฆฉลองสมดไอชีวิตมันก็เลือกอากาศนอกประมาณเปิลใบดับเมาไอเนื้อเมฆก็เมียนเนื้อกระดาษสมดก็เมียนเช่นแต่รู้ตัวเราสอบไงดาวซาเมียนบอลเมียนปะทอช่วยจังบานญี่ปุ่นนั่งเช่นแต่ช่วยโยมนะไอจังไอสมอคนนะโยมโยมได้เมียนชีวิตเนื้อสระคล้ายกอดมันพลัดชีพกำนัดกอดดังท่าดาวซาชีพกำนัดกอดรู้เรียนเมียนชีวิตไอจังกอดดังคนกอดตายแต่พญาเลยกะมาก่อสร้างวัดมาทั่วบนมาทั่วเตรียมตำนกบำรองดอลประซองดอลจ่าประเทียจ่าละโฮดดอลยมคลากรเมนภาษาทั้งขยมกนาสอบไงบานไอชงันติดนักดอลสอกขมายบานไอชงันติดนักดอลโลกสอกขมายตัวต่อสู้เรียนชันตะไตรตะเสือขยมกนาแต่เคยตลาดนัดโลกนะหาแต่จ้องช่วยกาเปียมรดกบัปทอขมายเจ้าไม่เจ้าเอือมันตำไตรต่อสู้เรียนสดดังใบกาเปียชิดศาสนานัดโลกบานไอชงันนักดอลสอกขมายนักดอลตันนังไอ้จังหายบ้านเชื่อมนุษย์จังยังเกิดเมื่อท่ามันพลิดชิดมันพลิดกำนาได้จังก็บ้านจะกระไรสกตามนังเตวดาตามไทยอาซาตามกาปีไอ้จังได้ไอ้เบิร์นเนี่ยนาแดนใส่ดังคนใส่ใส่เช่นนักคนไอ้เกี้ยโจดอลแดนได้เกี้ยพลิดสมมาจ่าตึกมาจ่าได้เกี้ยชวนการนาตาทัวตัวจีชื่อตัวใหญ่โดยสมได้ข้างดามมันจังยมนะไอ้จังขยมกันนาสมได้ปีปุกกาจังอองกับเพียบตานังอ่ะป่าจะสังคมท่าปกุลมาจ่านังแรงสวยมันดังโดยยังเงิดหายสมนิมนต์ชีริ